បានចំស្វាគមន៍មកកាន់ឆណោប្រខសអフィសារយុធិតហើយបាទសំឡេងនៅអត្តបត្តិដកស្រង់បាទខ្លីៗចំនួន3មកជំរាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលអត្តបត្តិទី1លេះហើយប្អូនស្រីជាទីស្រឡាញ់ហេតុអ្វីប្អូនស្រីដាច់ចិត្តទៅចាល់បងបងទៅទទួលយកអានបានទេថាប្អូនស្រីអស់ជីវិតតាំងវ័យក្មេងបែបនេះ បាទ primet នេះគឺតតតងដំណឹងដល់គូអាចសក្ត័យនារីវ័យក្មេងដល់ស្រស់ស្អាតម្នាក់បានទទួលវរណភាពទៅហើយបាទដើរដោយសារតែមុលហិតឲ្យໄວទៅបាទតិចយើងមកតាមដានលំអិតបន្តថែមអត្ថបទទី2ចុកឈាមណាស់ចែកសិម័យថាគ្រឿងពេជ្រដែលបាត់បង់នោះខ្ទង់លៀនដុល្លារតែលោកវិលៀមបានឆ្លើយថារបស់ទាំងអស់នោះលក់គ្មានបានប៉ុន្មានទេអាចមិនចឹងទៅវិញ បាទប្រិយមិត្តបានដឹងហើយរឿងរ៉ាវហេតុការណ៍ករណីប្លន់ផ្ទះអ្នកលក់អនឡាញនៅបៃតងអានជាម៉ៃនោះបាទក្រៅមកថាបាត់បង់បាក់ខ្ទង់លៀនដុល្លារណោះបាទស្រាប់តែលោកវិលៀមកំដែលជាមេខ្លោងចាប់ផ្លន់នោះបានឆ្លើយថារបស់ទាំងនេះលក់មួយបានប្រមាណនេះទេបាទទីទៀតយើងមកតាមដានលម្អិតបន្តថាអ ઠવા ទី3វ៉ាលប៉ាត់ជាមិនធម្មតាម៉ែនស្ងាត់ស្ងាត់លោកហេងលងចេះរត់យន្តខ្នាតអភិជនខ្មាយខ្ទង់លៀនដុល្លារគឺរស់ស្រោចទៅទៀត và bà ប្រិមិតបានស្គាល់ហើយលោកហេងលុងជាស្វាមីរបស់លោកស្រីចនច័ន្ទលក្ខណាដែលជាប្រធានសមាគមសមាជិកសិល្បៈដែលឃើញថាក compong តែកកសាងសុភមង្គលក្រោយពេលបានបង្ហាញវត្តមានបាកូនស្រីនៅក្នុងកម្មវិធីកលសិលនាវត្ត្រានាយកភាសាអង់គ្លេសដល់គូអៅចាប់អរំអលនេះស្រាប់តែបង្ហាញនៅរតនសិរីទំនើបទៀតបាចឹងប្រិមិតជើងមកតាមដើមដានលំអិតនៅអត្ថបទទាំង3នេះដូចតទៅ លេហើយប្អូនស្រីចិត្តទីស្រឡាញ់ហេតុអ្វីប្អូនស្រីដាច់ចិត្តម្ល៉េះបងទៅទទួលយកមិនបានទេថាប្អូនអស់ជីវិតតាំងវ័យក្មេងបែបនេះមហាជនជាច្រើនបានសម្ដែងការសោកស្ដាយជាមិនពេកបន្ទាប់ពីម្ចាស់កណនីហ្វេសប៊ុកមួយដែលមានឈ្មោះថាមេងស្រីលៀបបានបង្ហោះពីដំណឹងទទួលមរណភាពរបស់នារីម្នាក់ដែលគាត់មានลูกសម្រាប់ស្រស់ស្អាតខ្លាំងណាស់ហើយជាពិសេសនោះគឺគាត់នៅក្មេងមែនតើបើជាមកជប់រឿងអកុសលបែបនេះទៅវិញ យ៉ាងណាមិញបើយោងតាមការបង្ហោះរបស់ម្ចាស់កណនី Facebook ខាងលើបានរៀបរាប់ថាលាហើយប្អូនស្រីចិត្តទីស្រឡាញ់ស្អែកនិយាយថាយើងទៅផ្សារជាមួយគ្នាឥឡូវម៉េចក៏ឯងទៅហើយនិយាយគ្នាថាយើងនឹងទៅដានលេងជាមួយគ្នាទៀតឥឡូវម៉េចក៏ឯងដាច់ចិត្តម្ល៉េះសូមអោយប្អូនស្រីទទួលការសុខតិភុកផងចុះក្រោយម្ចាស់ Facebook ខាងលើបានបង្ហោះសារបែបនេះហើយធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើន បាននំគ្នាចូលទៅធ្វើការខមិនសួរថាតើនារីរូបនេះកើតអវ័យបានជាកាត់ស្លាប់ទាំងវ័យក្មេងអញ្ចឹងហើយក៏ត្រូវបានអ្នកស្កល់នៃស្រពក៏បានខមិនប្រាប់ថាកាត់បានបាត់បង់ជីវិតដោយសារតែកាត់ឡើងកម្ដៅខាងពេកប្រិមិត្តនេះគឺតាក់តរនឹងយវតីវ័យក្មេងដ៏ស្រស់ស្អាតម្នាក់បានទទួលមរណភាពដោយសារតែជំងឺបាទឡើងកម្ដៅបាទមិនដឹងថាក្រុនចាញ់ឬក្រុនអីនោះទេ បាទឡើងកម្ដៅខ្លាំងរហូតដល់ស្ទះបាទស្លាប់បាត់បង់ជីវិតបែបនេះទៅវិញហើយខ្ញុំបាទបັດជាចូលរួមបាទសោស្តាយសូមអរគុណវិធានការបងស្រីឆាប់ទៅកាន់សកតិភពកំបីគ្នាខ្លាចខ្លាចដែរអរគុណប្រិយមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតចុកឈៀមណាស់ចែកសីមីថាពេជ្របាត់បង់ខ្ទង់លៀនដុល្លារតែលោកវិលៀមបានឆ្លៅថារបស់ទាំងនេះលក់គ្មានបានប្រមាណទេ ដែលប្រិមត្តបានទទួលជ្រាបដូចមកហើយករណីប្លន់ប្រដាប់អវុធទៅលលើអ្នកលូតលេះអនឡាញបិទឈ្មោះចំទេវអកញាអានជែមៃកាលពីវេលាម៉ោង10:40នាទីព្រឹកថ្ងៃទី19ខែធ្នូឆ្នាំ2001កន្លងតទៅនេះដែលជាផែនការដឹកនាំផ្តល់ដោយសํานាក់លោកវីលៀមកំមេបៈផ្នែកក្រោកស្ទើរតែមិនគួរជឿតែទោះយ៉ាងណាបន្តពីករណីប្លន់នេះបានកើតឡើងមួយថ្ងៃកំឡាំងរិះអវុធហាត់ទីភំពេញ អ្នកនាំដោយអាចារ្យដំរតศรี ng មេបញ្ជាការកងរ я វត្តហាត់លើផ្ទៃប្រទេសនិងមេបញ្ជាការកងរ я វត្តហាត់ដែលនៅភំពេញបានបើកប្រតិបត្តិការចូលចាប់ខាត់ខ្លួនក្រុមចោរទាំងនោះស្ថិតនៅក្នុងផ្ទះវិលារបស់លោកសុកសុវណ្ណវឌ្ឍនាសបងហៅវិល្លេមកំប្រធានគណៈបកផ្នែកក្រោកដែលជាមិនខ្ល اوم គំនិតក្នុងករណីចោរផ្លន់នេះហើយក្នុងនោះសមត្ថកិច្ចក៏បានប្រមូលនៅគ្រឿងពេចត្រឡប់មកវិញនិងបានដកហូតអាវុធចំនួន5ដើមវែងមួយដើមនិងគ្លៃបួនដើមផងដែរ ដល់ឡែកនៅពេលនេះបើតាមចម្លើយសារភាពរបស់លោកវិលៀមដែលជាមេខ្លោងដឹកនាំផែនការនេះបានបញ្ជាក់ឲ្យដឹងថាមូលហេតុដែលខ្លួននឹងបាក់ពួកចាញ់ផ្លន់អ្នកលុលេអនឡាញជិមីដោយសារតែសពថ្ងៃខ្វះខាតលុយកាក់ខ្លាំងក្នុងការត្រួតត្រងជីវភាពគ្រួសារនិងបាក់ ក្នុងនោះលោកបានតាមលាយឲ្យដឹងឥតលាក់លៀមថាតាមប៉ັດខ្លួនគៀនអវ័យដំថំកំពុងនោះទេដោយផ្ទះចូលគេក្នុងមួយខែ2500ដុល្លារលានបងរំរស់មករបបផ្សេងផ្សេងគៀនប្រាក់ចំណុទេខ្សែធនទាំងអស់គណៈដែលបុគ្គលិកកំពុងតែដាច់បាយតែដោយឡែកនៅពេលស្រួលថាហេតុអវ័យបានជា plans អត់យកលុយលោកវិលៀមក៏បានឆ្លើយបែបមិនថា បាទតាមទស្សនវិជ្ជានៅលើពិភពលោកនេះករណីដ៏ចម្លែកនេះគេហៅថាឆ្កួតតែទោះយ៉ាងណាលោកថាការផ្លាស់នេះគឺជាការប្រមៀនទៅអ្នកមានកំឧត់ពេកថ្ងៃក្រោយអានេះពួកសំដែងមេបាក់ខ្មែរក្រៅខ្លាចជាមេខ្លោកជាប់ផ្លាននោះនេះបានប្រាប់យ៉ាងរំភើយគូឲ្យអស់សំណោចចិត្តថាតាមប៉តទៅខ្សែកស្វារិទាំងនោះយ៉ាងហោចណាស់ប្រហែល២លី២លីកន្លះឯហ្នឹងអស់ហ្នឹងចូលប្រហែល1000ក្រពះ ហើយបើលក់ក្នុងទីផ្សារក្រៅពីម្ចាស់គេហ្នឹងលក់គ្មានបានប្រមាណទេសរុបទៅគ្រឿងអលង្ការគ្មានសម្បត្តិទាំងអស់នេះលក់នៅលើទីផ្សារគ្មានបានប្រមាណនោះទេបាទព្រមិទ្ធនេះគឺតកតននឹងការឆ្លើយរបស់លោកវិលៀមកំដែលជាប្រធានគណៈបកផ្នែកក្រោកបាទលោកអឺដោយសារតែលោកមានបញ្ហាហ ਾਇ តថាខ្វះខៃធនហ្នឹងណាបាទដោយសារតែច្បាក់លុយគេច្រើនផងបាទជួសស្នាក់ការប៉ៃទៀត បាទមិនដឹងថាជាការប៉ັດឬយ៉ាងណានេះជាការរៀបរាប់របស់លោកអរគុណប្រិយមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតវ៉ាវប៉ັດជាមិនធម្មតាមែនស្ងាត់ស្ងាត់លោកហេងឡុងចេះរត់យន្តខ្នាតអភិជនខ្ទង់លៀនដុល្លាររ៉ោស្រោយទៅទៀតព្រំពេញស្ងាត់ស្ងាត់ពេលនេះលោកហេងឡុងចេះរត់យន្តសេរីទំនើបសត្វតៃខ្នាតអភិជនរ៉ោស្រោយតម្លៃខ្ទង់លៀនដុល្លារទៅទៀតប៉ះណាស់មហាជនជាច្រើនប្រកាសជាបានស្គាល់ហើយ លោកហេងឡុងដែលជាប្រធានសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមមិនតែប៉ុណ្ណោះទេក៏ជាស្វាមីរបស់តារាសម្ដែងចម្ចាស់និងជាប្រធានសមាគមអ្នកនាងច័ន្ទកណ្ណាជាគូស្វាមីដែលតែងតែលេចវត្តមានក្នុងកម្មវិធីសង្គមនានាជាញឹកញាប់មិនតែប៉ុណ្ណោះរុកលោកត្រូវបានគេដឹងថាជាបុគ្គលចូលចិតបង្ហាញនូវវត្តមានលើបណ្ដាសង្គមប៉ុន្តែមករយៈពេលចុងក្រោយនេះហាក់មិនសូវប្រតិះឃើញរុកលោកជាញឹកញាប់ប៉ុន្មានទេដោយក្នុងនោះគេដឹងថា រុកលោកមានការងារមកមានញឹកដកខ្លួនស្ទើតែមិនបានហើយជាមនុស្សចំណិតម្នាក់របស់អ្នកអុកញ៉ាលេងណាវត្រាតាមចិត្តផងទីមួយគ្នាដឹងដែរបាត់មកបរិយាស្រាប់តែរុកលោកបានបង្ហោះរុកថោតជាមួយគូស្នេហ៍និងភរិយាអ្នកនាងចនច័ន្ទលក្ខណាចំហាយផ្អែមល្ហែមក្នុងរថយន្តគណៈនោះមហាចន្ទផ្ទុះកាចាប់អារម្មណ៍លាន់មាត់ក្រោយឃើញរថយន្តនោះជារថយន្តលំដាប់ជិតខ្មែរតម្លៃខ្ទង់លានដុល្លារគឺសេរីរស់ស្រោយ ដែលមិនស្ូវមានច្រើនក្រឹងប្រហែលទេនៅក្នុងកម្ពុជាលុះត្រាតែជាអ្នកចំនួនល្បីល្បីសិទ្ធិវិញអ្នកមុខអ្នកការប្រហែលអ្នកតែប៉ុណ្ណោះវ ாவ បាទប្រិយមិត្តនេះគឺតកតនឹងការចាប់អរំទៅលើលោកហេងលុងបាទស្ងាត់ស្ងាត់សម្រាប់តែបង្ហាញនៅរដ្ឋចនសេរីទំនើបបាទពិតជាមិនធម្មតានោះទេអរគុណប្រិយមិត្តសម្រាប់ការតាមដាននៅអត្ថបទទាំងបីនេះ